ើយយើងបានពិនិត្យនិងធ្វើការអង្កេតដោយផ្ទាល់ជាលទ្ធផលឱកាសនេះគឺមាននិស្សិតចំនួន114នាក់និស្សិតស្រី56នាក់យើងធ្វើការអង្កេតផ្ទាល់96%ចប់គ្នាមានការងារធ្វើជាពេលវេលាមួយដែរដើម្បីអបោសាទោដល់និស្សិតដែលត្រានីតទូលបញ្ញាបត្រនេះជាសញ្ញានៃការងារយកចិត្តទុកដាក់ការសិក្សាដែលកត់កុំអពីសមតិភាពយើងមានពីចំនួនដែលសូមអបោសាទោអពីដូចចិត្តនឹងជាពេលវេលាដើម្បីស្វាគមន៍យ៉ាងកក់ក្តៅដល់ឆ្នាំទីមួយដែលចាប់ដើមរៀនថ្មីថ្មីនេះនឹងជុំពោដើម្បីឲ្យឆ្នាំសិក្សាកាន់មុខនេះអាយទៅជាកាចុកជ័យដើម្បីរៀបចំអនាគតដូចបងបងដែលយើងបានស្ដាប់អំពីមេញបានមានការងារធ្វើអូពហេលជាង96%ជីវនជប់យើងប្រទេនយេអូគុនសន្តិភាពអូគុនសន្តិភាពនឹងសូមជុំពោដល់បងពោទេអូឲ្យឆ្នាំសិក្សាពីពាន់ទៅពីនេះពីពាន់មកពីពីនេះទៅជាឆ្នាំដែលយើងជោគជ័យរួមគ្នាដើម្បីកសាងក្រុមគ្រួសារនៃវិជាស្ថានសន្តពលនិងដើម្បីឲ្យយើងទាំងអស់គ្នារៀបចំអនាគតដ៏ភ្លឺស្វាងម្ដងទៀតសូមថ្លែងអំណរគុណដល់អៃកូដុំលោកអៃកូដុំនិងអៃកូដុំអភិបាលខេត្តនិងភ្ញៀវកិត្តិយសទាំងអស់ដែលចូលរួមថ្ងៃនេះដើម្បីឲ្យឆ្នាំសិក្សានេះទៅជាឆ្នាំកិត្តិយសនិងពុកពេញដោយមោទនភាពសូមអរគុណសូមអរព្រះគុណសូមអរគុណសម្រាប់ការខិតខំប្រឹងប្រែងរបស់លោកគ្រូអ្នកគ្រូពិសេសលោកសាស្ត្រាចារ្យរបស់យើងក៏ដូចបងប្អូនដែលបានខិតខំគ្រប់ពេលវេលាគ្រប់ដំណាក់កាលគ្រប់វិធីសាស្ត្រទាំងអស់ធ្វើយ៉ាងណាដើម្បីបណ្ដុះបណ្ដាលបងប្អូនដើម្បីក្លាយយុវជនមួយប្រកបទៅដោយធនធានយ៉ាងល្អដើម្បីអនាគតប្រទេសជាតិរបស់យើងជាបរិញ្ញយើងអាចចេះដោះស្រាយនៅបញ្ហាដែលខ្ញុំឃើញសាលានេះបានធ្វើនៅចំណុចទី3នេះល្អបាទធ្វើនៅចំណុចទី3នេះល្អហើយនេះជាមូលដ្ឋានគ្រឹះសម្រាប់បងប្អូនដើរចូលក្នុងសង្គមហើយបានឆ្ងាយខ្ញុំក៏សូមយកឱកាសនេះក៏សូមអបអរសាទរហើយជូនពរពួកបងប្អូនទាំងអស់ដែលនឹងត្រូវបើកទំព័រថ្មីក្នុងជីវិតខ្លួនឯងពួកចប់ពីសាលាទៅយើងនឹងទៅបន្តអ្នកខ្លះនឹងបន្តការសិក្សាទៅមកកម្រិតទៀតអ្នកខ្លះក៏នឹងទៅស្វែងរកការងារធ្វើឬមួយមានការងារធ្វើហើយ